ណាថាមួយក្បាលខ្លាចជាបុគ្គលិកក្រុមហ៊ុនឡានមួយកន្លែងល្បីពេញ Facebook សត្វឆ្កែមួយក្បាលនៅក្នុងប្រទេសប្រេស៊ីលបានជួបការលំបាកក្នុងជីវិតរបស់វាក្នុងនាមជាឆ្កែអណាថាគ្មានទីពឹងទោះជាយ៉ាងណាក៏ដោយដោយភាពឆ្លាតវៃចេះគួរឲ្យស្រឡាញ់របស់វានៅថ្ងៃទី21ខែឧសភាឆ្នាំ2020កន្លងទៅរូបវាត្រូវបានក្រុមហ៊ុន Hyundai Sera ប្រចាំប្រទេសប្រេស៊ីលសម្រាប់យកមកចិញ្ចឹមផ្ទះថ្មីរបស់វាពោពេញទៅដោយផាសុកភាពដោយសារតែមនុស្សនៅក្នុងក្រុមហ៊ុនមានការស្រឡាញ់វាជាខ្លាំងដោយសម្បីតែផ្ទះរបស់វាក៏ពួកគេចំណាយពេលធ្វើដោយផ្ទាល់ដៃរួមទាំងការងូតទឹកសម្អាតយកទៅចាក់វ៉ាក់សាំងថ្នាក់ថ្នមប្រៀបដូចជាសមាជិកម្នាក់របស់ពួកគេដូច្នោះដែរសត្វឆ្កែដ៏សំណាងមួយក្បាលនេះតែងតែទៅធ្វើការជាមួយបុគ្គលិកដទៃទៀតនៅក្នុងក្រុមហ៊ុនរហូតត្រូវបានដំឡើងឲ្យធ្វើជាបុគ្គលិកលក់ម្នាក់នៅក្នុងក្រុមហ៊ុនក្រៅពីការងារនេះសត្វឆ្កែដែលមានឈ្មោះថាធូសានព្រីមក៏មានតំណែងជាទូតសុឆន្ទៈនិងជាម៉ូដែលប្រចាំក្រុមហ៊ុនមួយនេះផងដែរបាទនេះគឺជារឿងដ៏គួរឲ្យចាប់អារម្មណ៍មែនទែនដែលសត្វឆ្កែអណាថាមួយក្បាលបានក្លាយទៅជាបុគ្គលិកលក់រថយន្តប្រចាំក្រុមហ៊ុនឡានដ៏ធំមួយនៅប្រទេសប្រេស៊ីលដែលមើលទៅវាមានសំណាងនិងមានភាពឆ្លាតវៃមិនចាញ់មនុស្សប៉ុន្មានឡើយ